chịu xâm lên sạc côm bố rây ông cờ. Dinis vượt chú xâm lên sạc côm bố rây ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 32 ចិត្តសប់មួយ South Chicken Road, ក្រុងរ៉ូឡានរដ្ឋ North Carolina, សហរដ្ឋអាមេរិក. ពិជសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រកាសរណាខ្ញុំបាទកេនិសុកសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរជាទីរាប់អានពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ប្រអងនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ 14 កើតខែមិញឆ្នាំបកអត្តសកពុទ្ធសករាជ 2560 ត្រូវនៅថ្ងៃសុក្រទី 10 ខែកុម្ភៈគ្រិស្តសករាជ 2017 បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាង ស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នេះខ្ញុំសូមអរគុណដែលពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនតើលោកហ៊ុនសែនហ៊ានឬមិនហ៊ានរំលឹកគណៈបកប្រឆាំងសាលាឧទ្ធរណ៍តម្កល់បទចោទលើលោកសំសីតាក់ទងទៅនឹងរឿង Facebook តុលាការក៏ហៅសកម្មជនគណៈបកប្រឆាំងម្នាក់ចុះបំភ្លឺរឿងបដិងលុបឈ្មោះវៀតណាមនៅប៉ៃលិន ចិនបង្កើនសន្តិសុខដែលតម្រូវឲ្យភ្ញៀវទេសចរបរទេសចូលដល់ប្រទេសរបស់ខ្លួនត្រូវផ្តិតមេដៃក្នុងរយៈពេលត្រឹមតែជិតពីសប្តាហ៍អ៊ីរ៉ង់ផ្គឿនធ្វើតេស្តមីស៊ីលប្លង់ពីរដងបើទោះបីជាមានទណ្ឌកម្មពីអាមេរិកកាតាចំណាយលុយដល់ទៅ 400 លានផោនក្នុងមួយសប្តាហ៍ត្រៀមវល់ខាប់ឆ្នាំ2020នេះខ្ញុំសូមជូនព័ត៌មានពិសា តើលោកហ៊ុនសែនហ៊ានឬមិនហ៊ានរំលឹកគណៈបកប្រឆាំងលោកបណ្ឌិតសោណារ៉ូអ្នកវិភាគសង្គមតាមបណ្ដាញសង្គម Facebook និងលោកសុកវិជ័យដែលទើបលេចមកថ្មីតាមរយៈការផ្សព្វផ្សាយរបស់លោកសោណារ៉ូបានអះអាងថាគណៈបកកាន់អំណាចអាចនឹងរំលាយឬមិនរំលាយអាស្រ័យលើអំណាចរបស់លោកហ៊ុនសែនប៉ុន្តែសម្រាប់លោកសោណារ៉ូបានបញ្ជាក់ថាលោកហ៊ុនសែនអាចនឹងរំលាយគណៈបកប្រឆាំងមួយទឹកចុងក្រោយសម្រាប់លោកសុកវិជ័យដែលទើបចូលមកវិភាគបានអះអាងថា លោកហ៊ុនសែននិងមិនទំនងរំលឹកគណៈបកប្រឆាំងទេពីព្រោះបច្ចុប្បន្ននេះលោកត្រូវការសន្តិភាពដើម្បីបានជ្រាបច្បាស់អំពីការវិភាករបស់អ្នកទាំងពីរតាមរយៈវិទ្យុសាគមបរិយង្គសូមយកមកចាក់ផ្សាយនៅភាគទី1ដោយតទៅបាទសូមជម្រាបសួរបងប្អូន Facebook ជាទីមេត្រីថ្ងៃនេះគឺថាយើងបន្តជជែកអំពីបញ្ហាប្រធានបទអំពីស្តើលោកហ៊ុនសែននិង រំលាយឬមិនរំលាយគណៈបកសង្គមជាតិហើយខ្ញុំមានយោបល់លំអៀងទៅការលោកខុនសែននឹងហ៊ានបត់ថុយមកចាន់ទឹកមកចាន់គោករំលាយចំណែកលោកសុវិជ័យដែលជាអតីត
ជាប្រធានចលនានិស្សិតខ្មែរដល់ល្បីល្បាញនោះប្រធានមុនគេទៀតបាទគឺគាត់មិនយកស្របទេគាត់ថាពីមុនហ៊ុនសែនជាបរិះខ្លាំងហើយគេត្រូវការសន្តិភាពនិងស្ថិរភាពប្រទេសកម្ពុជាអញ្ចឹងហើយគេក៏អត់ធ្មត់ជាមួយគាត់ក៏ប៉ុន្តែឥឡូវនេះសង្គមជាតិកំពុងតែមានប្រជាប្រិយភាពស្ថានភាពវិវត្តថ្មីអញ្ចឹងហើយយើងសូមអញ្ជើញ បន្តស្ដាប់លោកសូវិជ័យពន្យល់អំពីថាមិនហ៊ុនសែនមិនហ៊ានរំលាយចំពោះដែលថាគណៈបកសង្គមជាតិនៅពេលឆ្នាំ2018នេះទេបាទបាទសួស្តី ជាម្ចាស់ជំនួយគេបងតាក់គេបងពុនជាឈាមគេហើយគេប្រថាយបានគេគេយកលុយហ្នឹងឲ្យជួយប្រជាប្រដ្ឋកម្ពុជាហើយដល់សម័យថារដ្ឋបាលកម្ពុជាសព្វថ្ងៃហ្នឹងហាក់ដូចជាគេថាយកប្រជាប្រដ្ឋជាចំណាត់ថ្នាក់ណាគឺពួកអន្តរជាតិពួកម្ចាស់ជំនួយទាំង I have no choice ຈະຕ້ອງຮັບຜິດຊອບສ່ວນຈັດໃຫ້ດາຄົມລົງສົມລຸຍມາເກມັນມັນຕັ້ງໃຫ້ທາງມາລຸຍລຸຍໃນເທື່ອນຫນ້າ100ລຽນຈັ່ງຕັ້ງຕັ້ງຄືໄດ້ຈົກສາທິນະນັ້ນໃຊ້ເກ100ລຽນກໍຕາອັນລຸຍຈະສາຍແຕ່ຖືເລືອກກົມລົງນັ້ນບານຕັ້ງແຕ່ກະດາພໍຍູໂນຖ້າເລືອກຖ້າແຕ່ກະດາເຈົ້າຖ້າ50ລຽນໃຫ້ 50 ជាងយើងគេមិនដឹងទេកំតែធ្វើម៉េចបើគេហៅថារដ្ឋាភិបាលចូលប្រជាប្រតិជាតិចំណាត់ខ្មាំងអញ្ចឹងក្នុងខ្ញុំអាចទៅចែកគ្នាច្រើនតាំងពីប្រមុខកាតុពីអ្នកដែលម្ចាស់ជំនួយអ្នកដែលធ្វើកិច្ចការក្នុងការអធិវត្តកែវថាវិស័យប្រជាធិបតេយ្យឯងយើងទៅចែកគ្នាអញ្ចឹងដំណាក់កាលនេះគេបានយ៉ាងថាតដំណាក់កាលត្រូវ ប្រព្រឹត្តណាអញ្ចឹងណាអញ្ចឹងវិជាប្រវត្តិប្រជាដើមទីទៀតតែក៏បានយូរមិនបានមកហើយដល់ដំណាក់កាលទៅគេថា advance ត្រូវគេថាត្រូវហើយប្រព្រឹត្តនេះធ្វើឲ្យមានការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យអញ្ចឹងមិនសាច់ទៅរួចទេហ៊ុនសែនគឺអត់ហ៊ានគណៈបព្វជិតគឺអត់ហ៊ានរំលាយរំលាយថាមិនដូចជាទាត់ចោលនៅសំឡេងរបស់ប្រជាប្រវត្តិ ចឹងហេតុគេមានក្អីក្នុងសភា55ក្អីអស់លោកហាក់ថាស្ទើរតែតែកតាតែគាត់សម្លេងគេដោយសារយូរតុលាការមកប្រើហ្មងតុលាការគណៈគេដឹងណាស់ថាតុលាការនេះគឺជាគេហៅថាស្វាប៉ាហីរបស់រដ្ឋាភិបាលបើនិយាយថាស្វាប៉ាហីរបស់ក្រុមហ៊ុនសែនទៅស្រុចចឹងពួកសម្បត្តិហ៊ុនសែនទៅតង់ធ្វើមិនទៅធ្វើបានក៏តែតា អន្តរជាតិមានប្រតិកម្មយ៉ាងម៉េចឥឡូវជារឿងសំខាន់ហើយសួរថាអញ្ចឹងឲ្យតែចិនគ្រប់គ្រងឲ្យតែចិនគ្រប់គ្រងប្រទេសចិនក៏មានការវិវត្តដែរមិនមែនចិនសម័យម៉ៅសេទុងទេចិនសម័យឥឡូវក៏មានការវិវត្តដែរចិនក៏មានការវិវត្តដែរបាទក៏ច្បាប់ទៅជួននឹងសហគមន៍អន្តរជាតិដែរសួរអញ្ចឹងបើសិនជាអត់ទេ ក៏គេមិនគ្រប់គ្រងទេគឺខ្ញុំបានជឿជឿថាសម័យឥឡូវនេះសម័យពិភពលោកគេទៅតាមជាមួយប្រជាពលរដ្ឋគេមិនទៅជាមួយជនរងការទេសូមជម្រាបសួរអញ្ចឹងបើសិនជាលោកសំរាលោកហ៊ុនសែនលោកហ៊ុនសែនហ៊ានប្រថុយហ៊ានប្រថុយរំលាយគណៈបក្សសង្គ្រោះជាតិគឺខ្ញុំនិយាយអញ្ចឹងគឺគាត់ហ៊ានប្រថុយលបែងមួយគឺឡើងកាន់អំណាចបាត់អាយុទេពេលអស់អំណាច សាឡបានអីទេតើមកទឹកក្នុងប្រទេសអញ្ចឹងហេតុអីក៏សានគេថាពីមុនពិបាកដែរទេឥឡូវមានបានហើយទៅធ្វើម៉េចរកច្រករកផ្លូវដែលត្រូវដោះស្រាយអញ្ចឹងណាបាទខ្ញុំក៏យកស្របចំពោះលោកសរោជំនាញចំណាច់នឹងដែរគឺថាបើគាត់ហ៊ានប្រថុយគឺគាត់នឹងរង ផលវិបាកច្រើនណាស់ក៏ប៉ុន្តែជម្រើសរបស់គាត់ក៏វាមានតិចនៅត្រង់ថាបើមិនរំលាយគេគឺ
chanh khu này hay chanh con mà đang thẹt khu tới đó na đi hay mà nước nhiên làm nát đôi quạt xăm sai sắp năm mà hay chẳng quạt bị bạ sầm mây khơi thà quạt ấp làm nát quạt thở thưa nhầm mệt na chẳng hay sống nơi tại kích thá quạt nằng rung chụp bắp đi bà rung chụp bắp đi rồi hốt đó chanh to lại bàn chẳng tớ cái nạp bạc sừng cô chiết thở kích nhầm mệt tam không nhung vô thà chấp bắp này cứ chỉ ở một mục vị thì mỗi bà sân chỉ chân chấp bắp này máu cứ cái nạp bạc đại thử mà lên môn kế cứ nạp bạc bây chân được anh vì bố tốt cũng hốt nguồn nguồn chân nạp thông thông chân nạp hai ngày môn nhung bàn lưu lục sở đồ bàn lực làm khá hai ông tí tốt cũng hốt nạp bạc bây chân ông tí bạc hà rừng sở thị sạch nhà bông tay khâu chấp bắp ông tí bạc hà rừng xây xinh xinh à tại xâm đạp nhóm nhóm miên chúng nó chân thiết bạc lúc hôn sáng còn dễ ông tí bà hiên vô lui bị bò rồi tê ấy na mau cứ hà nắng khóc chụp bắp mà cái nạp bạn dùng bài thầm liền cho cái nạp bạn bò quát bà cao bà bò rồi tê làm đó các bạn dương khơi nhá dương khơi chặt đáy nhá cái nạp bạn thì chỉ chân Campuchia cứ tranh mau vì bắp của mình đi ăn đồ chân và đại miền bắc phúc đang bị lục Hồ Chí Minh nhá bạn đại chỉ về đại chân được bò rồi tê Việt Nam á nè hai cái nạp bạc này mình rước cô hốt đó bạc bạc chi chân bạc đi vọt Campuchia cho năm bọn bọn rồi mà hà dập mùi nắng thôi bật tốt máu cái nạp bạc này có bài chì bì krong mà krong pro duôn mà krong tiết pro chân mà hà krong pro chân nó bị căn hầm nát bị khlang chiên krong pro chân bị miến bộ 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 sở lọt xoay nắng yên sở ri ấy nắng nôn chi ấy nắng thấy mà ca tôi chịu cực tật cầm và lấy phục sát xâm lập chết anh dàng rồi kia có chỉ cần bạn đi đài bạn rồi máu của công để pro dùn nâng có nôm để hiên con tộp Việt Nam nâng máu bằng bấy vì rùm lung rồi bóp bộ phô này đài tờ hai căn nằm nạc và to cứ công hình dùm rừng hôn xa nâng anh chẳng hai tốt cũng hóa qua tiết thông môi tiết mà nâng tốt bắt chết tiết cứ rướng cái ôi đại miến máy ôn tắc mà máy ôn tắc này kỳ rịp chồng cả bó chân còn chanh chân nào nó có tự bằng cách áp cung mà áp cung bên này là bằng bài rốt hắn ấy tốt mới thôn ná tốt thôn ná bằng bài rốt cứ tốt bắt chết bạc đây là bạp dây chân chọt tốt nâng cái ôi mong tiết miến cháu nào ông phi sau khi đã cầm nơi bật tế cầm ở chia ca rụng lốp sức mà nô ca sầm lắp rụng kia và đô chế ca bằng plech bằng plan thọp sầm bắt thông mà chia prey chơi nâng xong bây lô khôn sáng có tù skoa cầm hô quá đây thá bằng plan prey chơi thông mà chia khăn ông ảnh nát tìm môi tìm pi ấy ná quá nâng hay rương chá lắm à chân hay quá là tô cầm hô tình ơn ní hay mà ha phúc của lùi mà ha cái hơi thá bằng plan chết biết ní cứ xạ xong ná cái nạp bạc sầm cô chết cô tờ triếm hơi thá bị bật đăng bị ấy rút xa lạc tờ hai tờ tờ chân chú bạc nếp liếp đặc bị bật đăng tờ là cá tìm tìa rùm lì cái nạp bạc tôi cũng học của vật sắc môi thông thông nè anh chẳng hãy ta lúc sở miền dục bao giảng nạp và ô tì ho lúc dô la dục tha và hai chị hôn sang mình hiền chốc bà hôn sang hiền ta miền miền vị thi ấy tục tôn hãy ta vì cô thân nạc giảng nạp xong đọc và tế khmai dưỡng và sân chị hôn sang hiền đa chùm hiền đúng bạn ba đời nhóm dây miền chúng nói từ lập từ bên bị bỏ đập bay, bị sao mai bị bỏ đập bay. Khiếm ban ao dục bò, tại vì nạp bạc sinh khối chết, cả sao mai nu cứ cùng chơi rung cả bao nhiêu. Chúng ta chúng vui nâng sáng của mọi đại chiến, ai cũng rung bò từ từ bò cả bò bò là cái là cái nạp cam cá đi trong cả bao nhiêu. Đúng không? Thì khiếm đặt làm chi tiết nhầm tha ba sân chia cái nạp bạc chuyên bao nhiêu phun ai hay luôn. Rất thật là cái ta sẽ cùng một chiếc ở tổ chức của anh nâng dừng bàn tay chứ dừng cái tâm rung là cái nạc cảm cái chỉ đi trong cả bọn sao bàn và bọn bọn sao bàn chứ dừng khơi của bạn này có một tại bọn sinh chỉ muốn chạy cái nạc bạn chứng bọn sao tại anh hai cái tổ chức của có chiếc bàn miên sao bê thơ ca rung khí nào tên là bọn sao không bị bọn đọc bởi chẳng lắm đấy nạc bạn sinh chiếc tổ rung bọn sao hay rút bọn sao hay rút màu to và đừng cái đại cam ca chỉ đi trong cả bao nhiêu trên buổi giờ tí là lấy chung một trăm giấy trai từ đường đấy không quan trọng thà lấy đập bay mê riên nữa nghe mê riên pi pi pon đập bay nữa ngay nâng mê riên pi pon đập bay đấy cứ tay tay mà chỉ bắt luôn nạp bạc sừng nạp bạc sừng cũng chết chỉ bắt luôn mày
ຈົ່ງວ່າລະຈົ່ງວ່າລະຄວັດຄົມລຽຍຄະນະປະສົງຄູຈິດໄທເຖີຍຫຍັງໃດເຖີຍຖ້າຕ້ອງການອັນໃດນັ້ນອຸທິຫໍບໍ່ກໍປະຖ້ອຍນັ້ນຄົມລຽຍນັ້ນໃຫ້ບັດຈາສໍາລັບຂ້ອຍຂ້ອຍຍົມຍົນຄັນແຈກຍົມສົມມີຢູ່ບໍ່ຕິດແຫຼະຄືສໍາລັບຂ້ອຍຍົມຍົນຖ້າເບີກວດປະຖ້ອຍນັ້ນຄົມລຽຍຄະນະປະສົງຄູຈິດກໍຖືແຕ່ກຶດກູໄດ້ກຶດກູຍຶດຕະສາດໃນການຕົບຕົນບາດຕົບ
ែក តើមានយុទ្ធវិធីក្នុងការទប់ទល់ទៅទៀត បាទ ពីព្រោះថាហ៊ុនសែនប៉ុនប៉ង ការរៀនសូត្រតាមថៃ អារឿងរៀនសូត្រអាល្អល្អរបស់គេគឺគាត់មិនចេះរៀនទេ មិនថាបើអារឿងអាក្រក់របស់គេគឺថាគាត់រៀនយកទាំងអស់មកពិភពលោកហ្នឹងគាត់រៀនមកយកមកដាក់ខ្លួនហ្មងរឿងរំលាយគណបកនយោបាយហើយក៏ដូចជារឿងចង់រំលាយមកគណៈកម្មការនយោបាយទៀតមិនថាតែថ្នាក់ដឹកនាំ2-3នាក់ទេហើយហាមមិនអោយធ្វើនយោបាយក្នុងរយៈពេលប្រហែលឆ្នាំ 4-5 ឆ្នាំទៅទៀតអញ្ចឹងហើយគណបកសង្គមជាតិត្រូវតែមានការប្រុងប្រយ័ត្នដែរគឺបើថ្នាក់ដឹកនាំណាជាកម្រិតយុទ្ធសាស្ត្រអាចឥឡូវដកថយចេញពីគណៈកម្មការនយោបាយឬគណៈកម្មការចិនត្រៃលាឈប់នៅពេលណាគេហាមមិនអោយគណៈកម្មការនយោបាយធ្វើនយោបាយក៏នៅមានអិសរាជជនសំខាន់សំខាន់ហ្នឹងនៅបន្តវិញឬក៏នៅបន្តរីក្រុបបាទរីក្រុបបាទថាធ្វើក្រុបទៅជាក្រុមបណ្ដុំនៃគណៈបកណាមួយទៀតគ្រាន់តែដូរជាឈ្មោះហើយប្រមូលកម្លាំងមកវិញពីព្រោះថាឲ្យតែពលឹងសង្គមជាតិនៅកន្លែងណាគឺច្បាស់ជាប្រជាពលរដ្ឋខ្មែរប្រមូលផ្ដុំទៅសម្រុកទៅក៏ដូចជាពូនផ្ដុំគ្នាទៅបោះឆ្នោតឲ្យហើយអញ្ចឹងហើយខ្ញុំថាគួរតែគណៈបកសង្គមជាតិគិតគូរបាទទន្ទឹមនឹងយោបល់របស់លោកសុវិជ័យថាមិនហ៊ានទេក៏
bờ sân chỉ không cả lần này quạt bật thôi quạt hiến có dân thở tầm biên vị thi tốt tốt dạng ná đầm bấy cùng áo ấy thay lẽ không xa nạp hiếp cái thay là sợ ngon tầm đó còn bán tay dược bao môi tiết còn là o đấy cứ trong tha bờ sân quạt rùm liếy ác cái điếp trong giúp tự xác mình châu rùm bọc cho nó đôi lúc sở đồ lực là chắc có tha bán này tha bán này thật bẹ hi ca mà bẹ hi ca viên đằng thơ áo ca bọc cho nó nó bị khuyên đầm lấy bạn bị khuyên đầm lấy thì ông đặc chiếc nông cao phân hế cái thà kê nâng khơi thà chỉ cả bọc cho nó muối đấy bẩn lâm phân hế mà hai chân hai bình chí bó rốt mái chứ bà chứ mình sọc chất thì bà nên chỉ dụng bó bọc chung ta lúc sở đồ miên miên dụng bó dạng nà tiết nước dân nâng bẩn to nâng nông phía môi tiết cùng ai vên hai dân tục đầm bày bị phía xa cái này nâng bê cao cao tiết bạc xong ọ côn nâng dụng bí bìa xong đọc phía nếp bạc អគុណលោកវិជ័យជាលោកអ្នកនាងមនស្សតាវិជូសាកុមរិយអង្គបានស្ដាប់រួចមកហើយនៅការវិភាគរបស់លោកសូណារ៉ូនិងលោកសុកវិជ័យអំពីថាតើលោកហ៊ុនសែនហ៊ានឬមិនហ៊ានរំលឹកគណៈបកប្រឆាំងសម្រាប់វគ្គទី1នៅវគ្គទី2វិជូជឿនឹងជួបមកចាប់ផ្សាយបន្តទៀតក្រោយពីការវិភាគរបស់លោកសូណារ៉ូ សាឡាអ៊ូថូដំកល់បតចោតលើលោកសំមិសិទ្ធតេតងតនឹងរឿង bạn tình thực chất nhạc kể rõ ai chơi like Facebook nâng tình like ai ba chấm nôn trả chiêng Facebook là bạn luộc xa mình gì. Cả bỏ cả xa đề cả đất phở lang nửa bật ngay tì bạm bốn công phía từ bàn mê thị vi cả việc đây ai luộc xa mình gì chặt thuộc thác chia sẽ đến xâm rách. Đại phở lang đó tỏ cỏ hóa chia vị xế xa đề cả ní bạn bỏ phía ở dự định thoa bàn thaym tiết đo coi đây là bạc luôn. លោកសំសុគងដែលជាមេធាវីការពីក្តីឯកណបៈប្រឆាំងបង្ហាញការសោកស្ដាយចំពោះក្រុមប្រសាជនជំនុំជម្រះរបស់សាលាឧទ្ធរដែលនៅតែរក្សាការចាប់ប្រកាន់មកលើគោលដៅរបស់ខ្លួនដោយសារក្រុមរបស់តុលាការក្រុងភ្នំពេញនោះដែរលោកចាត់ទុកថាការសម្រេចនេះគឺបានផ្ដល់ភាពអយុត្តិធម៌ដល់គណៈរបស់ខ្លួនគឺលោកសំសីតែយ៉ាងណាក៏ដោយមេធាវីរូបនេះបញ្ជាក់ចំហថានឹងប្រដៅបន្តទៅកាន់សាលាកំពូលបន្ថែមទៀត អង្គហេតុនៃរឿងក្តីនេះកាលពីខែមីនាឆ្នាំ2006លោកសំស៊ីរងការចោទថាបានបង្ខំលើ Facebook របស់លោកដោយចាត់ប្រកាន់លោកហ៊ុនសែននិងសំសឿនជាមន្ត្រីជំនាញរបស់លោកហ៊ុនសែនថាបានព្យាយាមទិញទឹកចិត្តអ្នកក្រីក្រជាច្រើននិងទិញ Facebook ឲ្យមានការឡាយច្រើនជាង Facebook របស់លោកសំស៊ីកិច្ចបណ្ដាពីបច្ចុប្បន្ននេះលោកសំស៊ីដែលត្រូវបានរដ្ឋាភិបាលបិទគ្រឿងមិនឲ្យចូលក្នុងប្រទេសវិញត្រូវបានហុំព័ទ្ធដែលមិនដឹងជាច្រើនតាមផ្លូវច្បាប់ប្រហែលជា8រឿងទៅហើយ ជុំវិញការប្រកបវិជ្ជាគ្នាតាម Facebook នៅដើមយុគឡៃនេះលោកសំសឿនតំណាងឲ្យមេធាវីរបស់គណៈបកកណ្ដាលអំណាចបានអង្ខាពីពេលនេះទៅលោកសំសីបានរបត់កៅអីដែលតែងតែហៅថាជារាជរដ្ឋមន្ត្រី Facebook បាធៀបទៅនឹងចំនួនឡៃរបស់លោកហ៊ុនសែនតុលាការក៏ហៅសកម្មជនគណៈបកប្រឆាំងម្នាក់ជុំបំភ្លឺរឿងប្តឹងលុបឈ្មោះវៀតណាមនៅប៉ៃលិន សកម្មជនម្នាក់របស់គណៈបកប្រឆាំងខេត្តប៉ៃលិនត្រូវបានប្រតិញ្ញារងស្លាដំបងខេត្តបានកោះហៅទៅបំភ្លឺពីបនបរិហាគេបញ្ជាបរដ្ឋសកម្មជនរូបនេះបានរកឃើញភាពប្រកបដោយអំពីជនជាតិវៀតណាមចំនួនជាង 30នាក់បានចូលឈ្មោះបោះឆ្នោតក្នុងខេត្តប៉ៃលិននិងបានប្តឹងទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកើជបដើម្បីឲ្យលុបឈ្មោះពួកគេជាបញ្ជីបោះឆ្នោតថ្មីកាលពីថ្ងៃទី10ខែមករាកន្លងទៅ បេក្ខជនចូលឈ្មោះបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំឃុំសង្កាត់របស់គណៈបកប្រឆាំងនៅក្រុងប៉ៃលិនហៅដីការរបស់តុលាការថាជាការគម្រាមកំហែងផ្នែកនយោបាយមកលើគណៈបកខ្លួនមុនពេលបោះឆ្នោតប្រធានរដ្ឋបាលរបស់គណៈបកប្រឆាំងខេត្តប៉ៃលិននឹងជាបេក្ខជនចូលឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប៉ៃលិនលោកឈុនចន្ទដាបានដឹងថាលោកបានប្តឹងទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដើម្បីស្នើសុំលុបឈ្
លោកអាហាងថាលោកមានសារសេរបញ្ជាក់យ៉ាងច្បាស់អំពីជនជាតិវៀតណាមពិតប្រាកដ ដីកាកោះចុះកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2017ដែលចុះហត្ថលេខាដោយបរិយាញ្ញារងអមស្រីបងខេត្តប៉ៃលិនលោកថលកឹមហ៊ីងបង្កប់ឲ្យលោកឈុនច័ន្ទដាសកម្មជនកណបកប្រជាឆាំងខេត្តមួយនេះ
ជាបំពេញនៅតុលាការនៅថ្ងៃទី20កុម្ភៈតាមពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋ3នាក់ដែលចូលប្រកាសពីបណ្ដឹងបរិហាគេដែលធ្វើឡើងនៅសង្កាត់ប៉ៃលិនពលរដ្ឋទាំង3នាក់គឺសិស្សក្នុងចំណោមពលរដ្ឋ34នាក់ដែលសកម្មជនគណបកប្រឆាប់ដឹងឲ្យលោកឈ្មោះជិងពីបញ្ជីបោះឆ្នោតកើជាបោ ចិនបង្កើនសន្តិសុខដែលតម្រូវឲ្យភ្ញៀវទេសចរបរទេសចូលដល់ប្រទេសរបស់ខ្លួនត្រូវផ្តិតមេដៃប្រទេសចិនបានចាប់ផ្តើមយុទ្ធនាការផ្តិតមេដៃរបស់ភ្ញៀវទេសចរទាំងអស់ដើម្បីធានាសុវត្ថិភាពតាមផ្លូវព្រំដែនរបស់ខ្លួននេះបញ្ជាក់តាមក្រសួងសន្តិសុខរបស់ប្រទេសចិន យោងតាមសារព័ត៌មានបានចុះផ្សាយថាដោយផ្អែកតាមរបាយការណ៍របស់ក្រសួងសន្តិសុខសាធារណៈរបស់ចិនការផ្តិតយកស្នាមមេដៃរបស់ភ្ញៀវទេសចរទាំងអស់នឹងត្រូវធ្វើឡើងតាមអាកាសយានដ្ឋាននៅភាគខាងត្បូងប្រទេសចិនមុនគេចាប់ផ្តើមពីថ្ងៃសុក្រនេះតទៅបន្ទាប់មកនឹងត្រូវធ្វើឡើងនៅចំណុចផ្សេងទៀតនៅជុំវិញប្រទេសទាំងម្ដង គ្រប់ភ្ញៀវទេសចរទាំងអស់នៅកាន់លិខិតឆ្លងដែនចាប់ពីអាយុ14ឆ្នាំដល់ទៅ70ឆ្នាំនិងតម្រូវឲ្យផ្តិតមេដៃ ក្រសួងបានដឹងថាបទបញ្ជានេះគឺធ្វើឡើងដើម្បីពង្រឹងការត្រួតពិនិត្យចំណេញតោប្រវេសរួមទាំងការបង្ការសន្តិភាពការងារក្នុងរយៈពេលត្រឹមតែជិត2សប្តាហ៍អ៊ីរ៉ង់ផ្កើនធ្វើតេស្តមីស៊ីលប្លង់2ដងបើទោះបីជាមានទណ្ឌកម្ម2អាមេរិកក៏លោកទៅត្រឹមតែជិត2សប្តាហ៍ពីការធ្វើតេស្តមីស៊ីលបរាជ័យកាលពីថ្ងៃទី28ខែមករាអ៊ីរ៉ង់ហាក់បង្ហាញការមិនកោតខ្លាចចំពោះទណ្ឌកម្ម2អាមេរិក បានធ្វើតេស្តមីស៊ីលមួយផ្សេងទៀតកាលពីថ្ងៃពុធសប្តាហ៍នេះតាមការរាយការណ៍ការធ្វើតេស្តកាលពីខែមករាកន្លងទៅពីប្រព័ន្ធបាញ់ទៅក្នុងទីក្រុងសេមណាស្ថិតនៅចម្ងាយប្រហែលជា130គីឡូម៉ែត្រពីខាងជើងនៃរដ្ឋធានីតេអរ៉ង់បានធ្វើឡើងត្រឹមតែពី3ថ្ងៃបន្ទាប់ពីលោកត្រាំដាក់បម្រាមធ្វើដំណើរពីប្រទេសមូស្លីមដែលរួមទាំងប្រទេសអ៊ីរ៉ង់ប៉ុន្តែការធ្វើតេស្តលើកនោះទទួលបានបរាជ័យដោយវាផ្ទុះបន្ទាប់ព
ដែលបានបង្ហាញថាអាមេរិកបានប្រើប្រាស់មីស៊ីលវាយប្រហារទៅលើអាកាសចម្ងាយខ្លីមួយទៀតដោយប្រើមីស៊ីលម៉ាក់សេតដែលមានឥទ្ធិពលត្រឹមតែ 35 ម៉ៃប៉ុណ្ណោះកាតាចំណាយលុយដល់ទៅ 400 លានប៉ោនក្នុងមួយសប្តាហ៍ត្រៀមវើលដ៍ខាប់ឆ្នាំ 2020 ដឹកសានបានជួបផ្សាយថាប្រទេសកាតានឹងក្លាយទៅជាម្ចាស់ផ្ទះនៃការប្រកួតពានរង្វាន់បាល់ទាត់លើពិភពលោកឆ្នាំ2026ខាងមុខនេះដែលបានចំណាយទឹកប្រាក់រហូតដល់ទៅ 400 លានដុល្លារក្នុងមួយសប្តាហ៍ដើម្បីជំរុញឲ្យសំណង់អគារធំផ្លូវធ្វើដំណើររួចរាល់តាមផែនការប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយរដ្ឋមន្ត្រីហិរញ្ញវត្ថុនៃប្រទេសកាតាបានធ្វើការប្រកាសបដិសេធថាមិនមែនជាការរៀបចំឬការបាល់ទាត់ពិភពលោកដែលចំណាយច្រើនជាងគេលើលោក
bác tung trong này là hồn đòi tờ bí rơi điện đời làng. ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទរលរនាងជាទីមេត្រីក្រោយពីអរលោកនាងបានស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលផ្សាយចេញពីស្រុកខ្មែរចំណែកឯសហគមន៍ប្រៃអង្គរលោកប្រធានអុកសឿមនិងធ្វើរបាយការណ៍ស្ដីអំពីសហគមន៍ប្រៃអង្គររបស់យើងដែលមានសេចក្តីដូចតទៅ លោកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពខ្លះៗនៅវរិង្គរនៅក្នុងគណៈពេលដែលខ្ញុំបាទស្ថិតនៅឯក្រុងដាឡាស់បាត់មិនសូវមិននេះខ្ញុំបាទបានចាក់ចេញពីទីក្រុងអូក្លាហ្មាស៊ីធីទៅកាន់ក្រុងវិជីតាហ្វលរួចហើយក៏បង្ហោះពីវិជីតាហ្វលទៅកាន់ក្រុងដាឡាស់បាទភាសាតែវិស្មកាលនេះខ្ញុំបាទក៏ គេកាត់ផ្លាច់ទូរស័ព្ទចាញ់ហើយពីព្រោះមិនបានបង់លុយនៅឆ្ងាយពីបរិយអង្គរត្រូវបង់លុយឲ្យគេមិនបានបង់គេក៏ផ្អាកការប្រើប្រាស់ទូរស័ព្ទរបស់ខ្ញុំបាទហើយពង្រឹងរដល់560 90ទៅគេព្យួរចោលហើយនេះសូមលោកអ្នកតេតង់ជាមួយនឹងខ្ញុំបាទនៅលេខ301 8440 4340 301
ហើយថ្ងៃនេះថ្ងៃសប្តាហ៍ជាលោកយសរុនក៏នឹងចេញទៅកាន់បរិយាកោក្រោយពេលដែលលោកបាននៅថែរក្សាភារកិច្ចរបស់លោកក្នុងការដោះដូរថ្មីមិនចេះចប់មិនចេះហើយបាទសូមតេតតងនឹងលោកនៅលេខ 7042 ឬក៏តេតតងនឹងលោកសូស្វេតតដែលនៅកាន់ការជារៀងរាល់ថ្ងៃនៅអបរិយាកោលេខ 610 736 41បាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានជាបាទបានដឹងហើយថាទេសនាបតីនៃអបរិយាកោរបស់យើងបានផ្ញើចំនួន 3 កញ្ចប់មកហើយពីលោកអេលីនៅរដ្ឋម៉ាសាឈូសេតដែលជាអ្នកចាត់ចែងធ្វើ bạn kia bắt đầu bắt đầu cầu hai hay lúc sau sẽ các bạn tụ đã sổ búa trong bát bạn gặp tha một nắng bài bác tàu miền mình chi mối gặp hỏi bạn sọc cổ hai dâu của mát chạy của mát cứ tàu cái bằng lưới nhạc nhạc tàu cái bằng lưới dạng tị mực vào đập đô la đâm bay chùi trong cả và phúc nâng cả nhà này thòn bạn hay luôn nhạc dục tàu nâng cả đập đô la ហើយលោកអ្នកដែលទទួលតាមប្រៃឈ្នីខ្ញុំបាទជម្រាបថាថ្លៃបោះនឹងថ្លៃផ្ញើប្រហែលជាដុល្លារមិនទាន់ដាច់ច្បាស់ទេបាទសូមលោកអ្នករងចាំទទួលនៅពេលដែលខ្ញុំបាទនៅដល់ប្រៃកូវិញខ្ញុំបាទចាត់ចែងផ្សារតាមត្រូវការបាទតែពីនោះខ្ញុំបាទក៏ពុំបានទទួលព័ត៌មានអ្វីផ្លែជាទេគឺថាការងាររបស់លោកសូសុភ័ក្រ ในการทำได้คือประกาศเชิญลูกนั้นจัดแจงกัดดำเชิญดูแลอย่างประมาณหนึ่งไอ้บาทสมสังเกตสกเรติการทำประจักษ์ฐานนี้ที่ผมทายมาในใช้ประมาณดังเรื่องรักสอบครูนลายสมมาคุณสมจำเรียบเรียจะมาเอาคำเสื่อมในการชุนสลับมีที่กรองดอลลาร์รัฐชาสหรัฐอเมริกา